แต่ไทยนี่ชมพูจัดสมบองโอนแต่งลายเงียบมากึศปิจารณาลังเวงนะไทยขยมพอกนี่เพื่อมาจองระบายได้ขยมระบายหาวใหญ่ต่างไปชนามกายสับผมมวยกลางเปลกลางใบเราเราขยมผมลองเป็นนี่ขยมกรอนแต่สบายโรคยุติทว่าเอาสังคมกรุษาในมวยหูเกย์กับปุ่งไอจวนชลีเนี่ยคลาออดดังเรื่องไอ้เบี้ยป่าฮาประมาทการเตี้ยนอกรมกุศลก็ประมาทเราก็จะจ่ายจะตุ้มเทียดดอกธนกฏชื่อกฏกฏประบาดเจ็ดกฏกฏเมียนจมื้อพ่อไงกฏเติบแต่ชี้ให้กฏประบาดเจ็ดกฏเราหดเราสระปรามประมวยกับเราจมโตเจ็ดนะจมโตเจ็ดจมชื่อจับจมอกรมกุศลนี่ชุบบานชุบเตยนะชุบหลุดวิลหลุดเปียกป้อนหนึ่งเรื่องท้าเอาพวกเก่าไอ้จิตเก่าบทตราบทสนหมดเตี้ยชุบบานชุบเตยบางบ้านเมียนบ้านเฮ้ยตัวยิ่งเหมือนโกนก็ได้สมัยก่อนเชียงบ้านปลุกได้ยิ่งจะส่งยิ่งจะซาได้เชียงบ้านปลุกได้ยังนาจังไหนอาชุบบ้านชุบเตยนะบ้านเฮ้ยเมียนบ้านเฮ้ยสับไงทั้งบ้านเอาไว้แต่ยิ่งเมียนบ้านเฮ้ยตัวไปแต่ยิ่งเหมือนเมียนเชียมชัวก็ได้ก็คือมหาชนก็จะตัวสกอร์ยิ่งเชียงบ้านปลุกเฮ้ยเนี่ยคล้ายเอาแต่ไม้แต่ยิ่งเชียงปลุกลูกเชียงลูกสินสมบูรณ์ที่น้องมาชมสมตัวพองปริมัติมหาชนในชมบทสนในชมเยลูกลูกมาขาดไอ้ให้ชมมันเป็นจองระบายใจแบบสมตัวคือดำใบเพียบยุติธรรมจงกรมกุศลในมวยเถิดอ่ะลือลูกไอ้เนี่ยทีมวยลูกไอ้บางกาสมาสกลุ่นลูกใบไซมาหาที่ช่องไม้ไอ้บางยีแต่ตัวไอ้ใบรวยแต่เฮ้ยมันจังใบไอ้เตี้ยตีอันนั้นกะในทีมวยกะในทีปีเอ้ยลูกเบิร์ดสมรักนั่งอ่ะชกตัวตัวสเกิลเต้าชกตัวตัวสเกิลลูกซินซิสมุดนั่งอ่ะจีเอ๋อบอกลุ่นไอ้เตี้ยเต้าชกตัวตัวสเกิลจีโกนลูกซินซิสมุดต่อตัวเตี้ยเต้าปีปลัวลูกไอ้เนี่ยมีนบานรวยแต่เฮ้ยมีนเตี้ยสมใบมีนลานมีนเนี่ยกอมโตรมีนมหาชนกอมโตรยังชกบานชกเต้าอ่ะลือชมบอสไลน์น้องกะในทีมวยลูกไอ้ยีแต่ลูกไอ้เนี่ยมีนชัวร์ใบรวยใหญ่ตั้งปีเก้าผมวยกำเพิ่มกำใบไอ้จังเตอร์ชัวร์ท่านลูกไอ้เมียชัวร์ใบเรื่องไอ้ใบแต่เออลูกไอ้ใบใส่อะชัวร์ลูกไอ้ใบเมียลูกสมัดนั่งอะใบนั่งอะใบใบใส่ลูกสมัดนั่งอะบานใบมาเลยเนี่ยจำเรียงตอนใบระวังไม่เยอะนะเนี่ยใส่รู้ใส่จะทีจนได้ปุ๊บปุ๊บมาใบเสร็จปักนี่ไอ้ลูกไอ้ใบเมียปุ๊บลูกสมัดนั่งอะคือใบใบใส่แต่เติร์ลลูกชนที่สมุดก็ทรวใบลูกสมัดเลยอันนั้นกัดใบไอ้แต่กัดใบใบใส่มันเมียใบนักน้องเพลย์โซนจระติกัดใบได้ใบน้องเพลย์ตุ่ยจระใบที่อะเลิกโกนกัดนั่งอะจังบานใบได้แต่ใบไล่เตจีบใบไซมหาฤทธิ์สมัยวิ่งได้มาไว้มาเลื่อมหาชนอันนี้ต่อมาพี่เอาเตี้ยอ่ะอันนึงเราใบต่อพี่เอามาเตี้ยน่ะอันนึงได้ลูกสมัยเราใบอ่ะคือเราใบโจรวมจมุยนึงยีใบไซมหาฤทธิ์ข้าวทองหยุดอันนึงเราใบอ่ะอันนึงการในที่มวยการในที่ปีลูกใบไซมหาฤทธิ์สมัยไอ้ยีท่าชื่อจับอ่ะจมพัวกูซาเนี่ยได้เธอมาเลื่อกูซายีใบไซข้าวทองหยุดมาตัวละเลิกเนี่ยขมิ้นเนี่ยนาแต่โรเรื่องไอ้เกิดนี่ก็ขมิ้นเนี่ยนาเกิดแต่เธอไอ้เกิดเลยพี่มนุษย์เกิดแต่หาตามนุษย์จีบใบไซข้าวทองหยุดคือมนุษย์จีเจคือมนุษย์ได้ผมพลังเกจมูลกสันติสมุทรแต่ไม่ยอมปราลไม่กันกอลยกพรพยายปีลกสันติสมุทรได้เพิ่งแต่เลือกมหาชนได้มหาชนได้เกิดมันตันดังถ้าเกิดนั่งมาตั้งครูนจีบปุ่นลกสันติสมุทรตามกับเพิ่งเกิดมันเหม็นจีบปุ่นลกสันติสมุทรได้ปีพุทธลกสันติสมุทรได้บานดังเกิดคือจีบมันนึกได้ตุ้ยเจริญรู้จะเฮยบานเกิดดอกครูนเจนเกิดเติมเมียนลกสันติสมุทรเติมเมียนเดี๋ยวปุ่นอัดฉบับจมุ้ยนั่งเนี่ยอ่องมาจากกันตลบานเล่นเคลียร์จมุ้ยนั่งเนี่ยอ่องมาจากกันตลก็บานแต่โยนเนี่ยใส่ชินเนี่ยใส่เปอร์ลินมาตอบเนี่ยใส่เปอร์ลินก็มีเนี่ยใส่ทำไปจระบ้านในท่าเย่ใบสายข่าวต่างเงี้ยนึงอ่ะโลกเซนซีสมดเล่นกระบาดเจ้าดังปีตัวสวัสดิ์หกบุญมองเลยแต่โดยไล่มาตัวแล้วนึงอ่ะนกาเชียร์ตะการดังใบเกยโยพอยไปย่อยเบามหาชนก็มาตั้งครุ่งก็จีบปุ่นโลกเซนซีสมดก็มาตั้งครุ่งก็จีบปุ่นโลกเซนซีสมดตั้งก็เพื่อโลกเซนซีสมดบ้านเล่นกระบาดก็เจ้าอยู่ไว้แต่อาไว้ก็ได้ได้โลกใบสายมหาฤทธิ์สมัยไอ้เนี่ยเจนมอกาเปียอันนี้จีเซ็ตลูกไอ้ลูกไอ้จองกาเปียก็กาเปียเต๋อลูกไอ้จองในเสียงก็ในเสียงเต๋อนี่จีเซ็ตลูกไอ้แต่รอนสาวไว้ในลูกไอ้มีเย่เนี่ยคือกาไว้ปะหามาเลยมหาชนได้มีกาเปียปนมาเลยตัวสนะบอสริญญากราบปนเอียกคำเซ็งพองได้นักน้องกาในที่ปีน้องกาในที่ใบลูกไอ้บานออยเบิร์ดสมรักเนี่ยชกตัวตัวสเกิลลูกซึ่งที่สมุทรที่เอาเตี๋ยเต๋อให้ชกตั้งครูนไอ้เนี่ยจีโก้ลูกซึ่งที่สมุทรต่อเตี๋ยเต๋อได้ลูกไอ้เย่ท่าปีปลัวลูกเบิร์ดสมรักเมียนบานไอ้เมียนเตี๋ยสมบัยเมียนลานเมียนมหาชนกอมโตรชกบานชกเต๋อลูกใบสายมหาฤทธิ์สมัยไอ้เนี่ยให้ได้บานมาปราบเปียสมัยนั่งตาสมัยไอ้โยไซดำใบมองบังชกลูกเบิร์ดสมรักบาน
យកស្អីមកបញ្ជាក់យកស្អីមកបញ្ឈប់គេហើយបានលោកឯងតាំងខ្លួនមកវាយប្រហារមកលើលោកបឺតសម្ដេចតែលោកឯងតាំងខ្លួនឯងជាស្អីដើម្បីមកបញ្ជាឲ្យលោកបឺតសម្ដេចឈប់នឹងហើយលោកឯងទៅយកឲ្យច្បាស់ណាករណី2តែតែឡៃទី1លោកបឺតសម្ដេចនេះគាត់ប្រកាសខ្លួនគាត់ជាកូនលោកស៊ុនស៊ីមុតទី2រឿងផ្ទះសម្បែងទ្រព្យសម្បត្តិមហាជនដែលគេឲ្យរឿង2នឹងដាច់តែឡៃពីគ្នារឿងមហាជនគាត់ធ្វើអំណោយមកលើលោកបឺតសម្ដេចអានឹងជាទស្សនៈរបស់មហាជនទេគាត់ចង់ឲ្យមិនចង់ឲ្យនេះជាសិទ្ធិប្រកាសលោកឯងអត់មានត្រូវការលោកលន់ទេនេះជាសិទ្ធិប្រកាសគាត់មានប្រមាណគាត់បានប្រមាណក៏ដោយសារអីដោយសារសមត្ថភាពរបស់គាត់ទេកសលរបស់គាត់បើគាត់កាន់តាំងខ្លួនតែកូនលោកស៊ុនស៊ីសមុទ្រមានណាគេទៅឲ្យទៅផ្ទះទេតែហេតុបានគេហ៊ានឲ្យគាត់ផ្ទះសម្បែងឡានពីព្រោះគាត់មានទេកសលផ្នែកខាងសំនៀងសំលេងដល់ប្រុសស្រដៀងនឹងឪរបស់គាត់កន្លែងហ្នឹងបានគេដាក់អំណោយឲ្យគាត់តែរឿងដោយឡែកមួយទៀតវាខុសគ្នាអំណោយមិនមែនជារឿងដែលគាត់នឹងជាកូនលោកស៊ុនស៊ីសមុទ្រទេអ្វីដែលលោកឯងឲ្យគាត់ឈប់ធ្វើជាកូនលោកស៊ុនស៊ីសមុទ្រទេលោកឯងទៅរកផតាងមកតែលោកឯងមានផតាងឯងបញ្ជាក់ថាលោកបើសម្រេចនោះមិនមែនជាកូនលោកស៊ុនស៊ីសមុទ្រលោកឯងយកផតាងចេញមកតែកុំឲ្យប្រើទ្រឹស្ដីមកវាយប្រហារគេមកបោកប្រាស់មហាជនដោយយកពីយាយបីសាយខៅតងយុទ្ធនោះជាអំណះអំណាងថាគាត់នឹង 50% ទៀតគាត់ទទួលស្គាល់អត់ត្រូវការគាត់មកទទួលស្គាល់ទេរឿងលោកស៊ុនស៊ីសមុទ្រនេះលើកមុនឥឡូវយើងពឹងផ្អែកទៅលើកូនស្រីគាត់ឥឡូវនេះដល់ខ្ញុំរកឃើញកូនស្រីគាត់អត់មានសុពលភាពទៀតទេហើយក៏មិនមែនជាកូនលោកស៊ុនស៊ីសមុទ្រដែរយើងត្រូវបញ្ជាក់យ៉ាងការពិតថាលោកបើសម្រេចនឹងគឺជាកូនរបស់លោកស៊ុនស៊ីសមុទ្រនឹងត្រូវការមហាជនដែលធ្វើការវិនិច្ឆ័យដែលត្រូវការមហាជនដែលធ្វើការវិនិច្ឆ័យនៅក្នុងករណីដែលមានសាក្សីពេញពិភពលោកនឹងដែលមានអ្នកស្គាល់នៅក្រៅប្រទេសមានអ្នកស្គាល់នៅក្នុងប្រទេសមួយបំណែកដើម្បីជាទេអីកដែលមានការពាក់ព័ន្ធនឹងលោកបឺតសម្រេចអានឹងក្នុងករណីទី1ក្នុងករណីទី2លោកបឺតសម្រេចដែលបានទទួលលោកស៊ុនស៊ីសមុទ្រធ្វើជាអូថលោកស៊ុនស៊ីសមុទ្រអត់ខាតទេដែលមានកូនចៅគាត់បន្តពូជថែមទៀតដូចជាលោកស៊ុនស៊ីសមុទ្រអត់ខាតទេអ្វីដែលលោកស៊ុនស៊ីសមុទ្រខាតបងនឹងគឺយាយបីសាច់ខៅតងយុទ្ធមកប្រើល្បិចកិច្ចកលយកតែផលប្រយោជន៍តែមិនដែររៀបចំអាសនៈឲ្យបានមកលើលោកស៊ុនស៊ីសមុទ្រទេក្រៃនឹងហើយដែលខ្ញុំមានទេអីកមានផតាង8ករណីដែលជាល្បិចកិច្ចកលក្តីកាត់បំផ្លាញពូជលោកស៊ុនស៊ីសមុទ្រឲ្យបំផ្លាញឈ្មោះរបស់លោកស៊ុនស៊ីសមុទ្រចោលនៅលើលោកនេះនេះចាំคลิกក្រោយខ្ញុំនឹងបញ្ចេញផតាងទាំងអស់នឹងបញ្ជាក់ទៅដល់មហាជនហើយខ្ញុំនឹងបញ្ចប់នៅសេចក្តីរឿងរបស់លោកបឺតសម្រេចហើយនឹងនិយាយបីសាច់ខោតទាំងនេះអត់មានឲ្យមានការពាក់ព័ន្ធបន្តទៀតទេហើយក៏មិនបាច់យកកូនកាត់មកធ្វើ DNA ស្អីទៀតដែរគឺចប់សេចក្តីនៅคลิกក្រោយនេះគឺខ្ញុំនឹងចេញមកត្រូវបញ្ចប់នៅបញ្ហាទាំងអស់ពីព្រោះខ្ញុំរកឃើញ8ករណីណាក្នុងករណីមួយមួយសិតតែជាយុទ្ធសាស្ត្រគំតិចពូជលោកស៊ុនស៊ីសមុទ្រចោលហើយអ្វីដែលជាកត្តាសំខាន់ហ្នឹងគាត់មិនមែនជាប្រពន្ធលោកស៊ុនស៊ីសមុទ្រទេជនណាឲ្យតម្លៃជាប្រពន្ធអានឹងជននឹងតែតាក់ទងជាមួយទៅតែនិយាយពីផលប្រយោជន៍ពូជលោកស៊ុនស៊ីសមុទ្រយាយបីសាច់មហារីខៅតងយុទ្ធហ្នឹងគ្មានស្អីបានមកធ្វើឲ្យមានការរីកចម្រើនធ្វើឲ្យមានភាពកំកើតទៅលើអធិរាជសម្លេងមាសដែលលោកស៊ុនស៊ីសមុទ្រនោះទេហើយជាពិសេសតែទៀតឥឡូវនេះលោកបីសាច់មហារីសុំម៉ាច់អីនេះបានទទួលតំណែងបីសាច់មហារីលោកឯងលើកមុនគេថាលោកសុំម៉ាច់ទៅទេណាឥឡូវនេះទទួលបានតំណែងត្រូវជាកូនធัวរបស់យាយបីសាច់មហារីខៅតងយុទ្ធឥឡូវនេះលោកសុំម៉ាច់អីនេះក៏ខ្លាយទៅជាបីសាច់មហារីសុំម៉ាច់ដែរនេះឯងបានទទួលតំណែងពីគាត់ខ្ញុំបាទជាមួយអៀកំស្រេងជាតំបងសូមជម្រាបសួរដល់មហាជនដែលជាក្រុមអង្គជំនុំជម្រះនិងគណៈវុនតិឆ័យជាទីគ្រប់និងជាទីរាប់អានក្នុងនាមអៀកំស្រេងដែលជាតំណាងនៅព្រះអញ្ញាក្រៅប្រព័ន្ធចាប់ចោលបង្ហាញជាតិបង្ហាញទៅដល់មហាជនដែលជាអង្គជំនុំជម្រះហើយនៅគណៈវុនតិឆ័យជាទីគ្រប់និងជាទីរាប់អានដើម្បីធ្វើនៅការវុនតិឆ័យនៅក្នុងករណីរបស់យាយបីសាច់ខៅថងញិតឥឡូវនឹងមុននឹងការបកស្រាយមកលើយាយបីសាច់ខៅថងញិតហ្នឹងខ្ញុំនឹងត្រូវការបកស្រាយមកលើលោកសុសម៉ាច់ដែលត្រូវជាកូនពូរបស់យាយបីសាច់ខៅថងិតអ្វីដែលខ្ញុំបញ្ជាក់ទៅដល់មហាជនដែលជាអង្គជំនុំជម្រះនឹងគណៈវិនិច្ឆ័យសូមមេត្តាផ្ដោតអារម្មណ៍ទៅលើគោលការណ៍គោលដៅរបស់យាយបីសាច់ខៅថងិតអ្វីដែលក្នុងនាមបរិញ្ញាក្រៅប្រព័ន្ធអៀកំស្រីហ្នឹងហេតុអីបានទៅដាក់រហស្សនាមឲ្យកើតហៅកើតហ្នឹងគឺជាបីសាច់យាយខៅថងិតខ្ញុំក៏បញ្ជាក់ទៅដល់មហាជនឲ្យយល់ច្បាស់ថាយាយហ្នឹងគឺជាបីសាច់ដ៏ពិសពលបំផុតដែលជាគោលបំណងដែលកើតបានបំបត្តិពូជលោកស៊ិនស៊ីសមុទ្រចោលហើយមិនត្រឹមតែគាត់បានបំបត្តិពូជលោកស៊ុនស៊ីសមុទ្រទេគាត់ថែមទាំងបោកប្រាស់មហាជនអស់រយៈកាល40ឆ្នាំមកនេះដែលគាត់បោកប្រាស់មហាជនឥឡូវនេះក្នុងនាមអៀកំស្រេងដែលរកឃើញផោះតាងនឹងទេហីកោច្បាស់លាស់ 100% ដែលយាយបីសាច់ខៅថងទៀតហ្នឹងគឺបានបំបត្តិពូជលោកស៊ុនស៊ីសមុទ្រចោលដែលព្រះរាជអាជ្ញាក្រៅប្រព័ន្ធអៀកំស្រេងមានផោះតាង 100% ដែលខ្ញុំបានចោទទៅលើនៅក្នុង8ករណីដែលជាករណីដែលគាត់មានបានរៀបផែនការបំបត្តិពូជលោកស៊ុនស៊ីសមុទ្រចោលក៏ប៉ុន្តែឥឡូវឃ្លីបនេះវាមិនទាន់ដល់ការឆ្លើយតបន
ៅទៀងដើម្បីបង្ហាញទៅដល់មហាជនដែលជាអង្គជំនុំជម្រះនៅគណៈវិនិច្ឆ័យនៅឡើយទេឥឡូវនេះគាត់តែខ្ញុំទៀងឃ្លីបនេះដើម្បីមកបកស្រាយឆ្លើយតបដែលជាកូនភួររបស់យាយបីសាច់ខៅថងៀតហ្នឹងគឺលោកសុសម៉ាចក៏ប៉ុន្តែមុននឹងការបកស្រាយទៅឲ្យលោកសុសម៉ាចហ្នឹងខ្ញុំនឹងជូនរហស្សនាមឲ្យគាត់មួយគេហៅថាលោកបីសាច់មហារីកសុសម៉ាចលោកបីសាច់មហារីកសុសម៉ាចហើយឯបានលោកនឹងខ្លាយទៅជាបីសាច់មហារីកសុសម៉ាចពីព្រោះបានទទួលយកមនោគម2យាយបីសាច់ខៅថងៀតពីព្រោះឥឡូវនេះគាត់បានមកខ្លាញ់បន្លំបន្ថែមទៀតហើយគាត់ថាគាត់នឹងតែមានជំងឺមហារីកអញ្ចឹងអាជំងឺមហារីកហ្នឹងគាត់បានផ្ទេមកឲ្យកូនធัวគាត់ដែរឥឡូវនេះឥឡូវកូនធัวគាត់ខ្លាយទៅជាបីសាច់មហារីកសុសម៉ាចបានចេញមកប្រតិកម្មមកលើសង្គមចោទមហាជនពេញពិភពលោកទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសដោយគ្មានការគិតពិចារណាហើយគាត់ចេញមកនេះគឺគាត់ការពារក្រុមគ្រួសារយាយបីសាច់មហារីកខៅថងញិតឥឡូវនេះមហារីករបស់គាត់ហ្នឹងបានទេមកឲ្យកូនធัวគាត់ហ្នឹងគឺលោកសុសម៉ាចអញ្ចឹងឥឡូវបានន័យថារហស្សនាមលោកសុសម៉ាចហ្នឹងគេហៅថាលោកបីសាច់មហារីកសុសម៉ាចដែលបានចេញមកការពារនិងប្រឆាំងរលអស់មហាជនដែលគេការពារពូជលោកសិនស៊ីសមុទ្រតែពូជយាយបីសាច់មហារីកខៅថងញិតហ្នឹងគាត់ប្រឆាំងអ្នកដែងតាំងខ្លួនជាកូនរបស់លោកសិនស៊ីសមុទ្រហ្នឹងគឺគាត់ប្រឆាំងគាត់កំទេចចោលអត់ឲ្យមាននៅលើលោកនេះទេដើម្បីទាញនៅផ្ោះតាំងនិងទីឯកនៅការស្រុកបញ្ចាំងខ្ញុំនឹងបញ្ជាក់បង្ហាញអំពីដែលទស្សនៈលោកបីសាច់មហារីកសុសម៉ាចគាត់ចេញមកគាត់អំណះអំណាងគាត់ការពារយាយបីសាច់មហារីកខៅថងញិតដូចតទៅចិត្តនឹងគុណបងខ្ញុំបានដាក់ចិត្តដាក់កាយជឿទៅលើបុគ្គលម្នាក់នេះប៉ុន្តែសំណាងណាដែលខ្ញុំបាននៅតែនិយាយថាខ្ញុំមនុស្សខ្ញុំមានអ្វីមួយមុនខ្ញុំដាក់ចិត្តដាក់កាយជឿលោកណាម្នាក់គឺខ្ញុំត្រូវការផ្ោះតាច្បាស់លាស់ណាហើយដោយមហាជនមួយចំនួនសួរខ្ញុំថាមិនដែររឿងបើកសម្រាប់នឹងមិនអីយល់យ៉ាងម៉េចដែរខ្ញុំថាអត់ទេខ្ញុំដកខ្លួនមកស្ថិតនៅក្នុង50 50សិនលុះត្រាតែលោកយាយថងញត់តើតួស្គាល់បើកសម្រាប់ថាជាកូនបានខ្ញុំជឿទៅលើមហាជន100ដែរខ្ញុំដឹងអ្នកដែលផ្កាប់មុខតាំងប្រមាណហ្នឹងអត់បានចេះគិតពិចារណារកខុសរកត្រូវទេគិតតែពីវាយប្រហារអត់គិតពិចារណាថារកបែងចែកខុសហើយនឹងត្រូវតែពិតឬមិនពិតសិនទេខ្ញុំគ្រាន់តែស្វែងរកយុត្តិធម៌ឲ្យសង្គមគ្រួសារនេះមួយព្រោះគេកំពុងតែជន់ឈ្លីអ្នកខ្លះអត់ដឹងរឿងអីវាយប្រហារប្រមាថកាត់ទៀនដល់ក្រុមគ្រួសារគាត់ប្រមាថដល់គាត់ទៅចាស់ជាទុំទៀតឥឡូវខ្ញុំឆ្លើយតបមកលោកបីសាច់មហារីកសុសម៉ាចឯងឲ្យយល់ច្បាស់ពីដែលលោកឯងបានចោទមកលើមហាជនហ្នឹងរួមទាំងខ្ញុំផងដែរដែលមាន4ករណីករណីទី1លោកឯងបាននិយាយថាមុននឹងដាក់ចិត្តដាក់កាយមកលើលោកបឺតសម្រេចហ្នឹងត្រូវតែស្វែងរកផោះតាងលោកបីសាច់មហារីកសុសម៉ាចឯងនិយាយថាត្រូវតែរកផោះតាងដើម្បីជាតិហេកនឹងផោះតាងអាហ្នឹងក្នុងករណីទី1ករណីទី2លោកឯងបាននិយាយថាការជឿទៅលើបឺតសម្រេចហ្នឹង50 50លុះត្រាតែយាយបីសាច់មហារីកខៅថងញិតហ្នឹងយល់ព្រមទទួលស្គាល់ទៅលោកឯងទទួលយកស្រោប 100% អានេះក្នុងករណីទី2ករណីទី3លោកបីសាច់មហារីកសុសម៉ាចឯងបាននិយាយថាអ្នកកាប់មុខទាំងប្រមាណអត់ចេះរកខុសរកត្រូវទេអត់ចេះពិចារណារកការពិតឬមិនពិតនោះទេអានេះនៅក្នុងករណីទី3លោកបីសាច់មហារីកសុសម៉ាចឯងបានវាយប្រហារមកលើមហាជនឌៀលស្មេះទៅលើមហាជនថាគ្មានគំនិតមានការគិតអីទេចេះតែកាប់មុខទៅបណ្ដោយអានេះនៅក្នុងករណីទី3ក្នុងករណីទី4លោកបីសាច់មហារីកសុសម៉ាចឯងនេះបានចេញមកការពារស្វែងរកយុត្តិធម៌ជូនក្រុមគ្រួសារយាយបីសាច់មហារីកខៅថងញិតហើយលោកឯងចេញមកណារោយុត្តិធម៌ជូនគ្រួសារយាយបីសាច់មហារីកខៅថងញិតហើយអ្វីដែលជាចំណុចសំខាន់ថែមទៀតនោះលោកបីសាច់មហារីកសុសម៉ាចឯងនេះបាននិយាយថាអ្នកខ្លះអត់ដឹងរឿងអីទេមកវាយប្រហារជន់ឈ្លីប្រមាថមកដល់យាយបីសាច់មហារីកខៅថងញិតអានេះក្នុងករណីទី4ហ្នឹងបើអ្នកដែលហ៊ាននិយាយចេញមកវាយប្រហារយាយបីសាច់ខៅថងញិតហ្នឹងមានតែបរិញ្ញាក្រៅប្រព័ន្ធអ៊ីកំសែងតែម្នាក់ទេតែហ៊ានចេញមកវាយបហាមកលើយាយបីសាច់ខៅថងញិតអញ្ចឹងអាក្នុងករណីទី4ហ្នឹងគឺករណីដែងលោកបីសាច់មហារីកសុសម៉ាចឯងនេះបានវាយមកលើទស្សនៈប្រិញ្ញាក្រៅប្រព័ន្ធអ៊ីកំសែងឥឡូវខ្ញុំបកស្រាយនៅក្នុងករណីទី1ដែលលោកឯងបាននិយាយថាមុននឹងដាក់ចិត្តដាក់កាយមកលើអ្នកណាម្នាក់ហ្នឹងត្រូវតែរកផោះតាំងលោកឯងនិយាយថាត្រូវតែរកផោះតាំងសំនួរខ្ញុំសួរលោកឯងវិញតើលោកឯងមានផោះតាំងស្អីដែលបញ្ជាក់ថាលោកបឺតសម្រេចហ្នឹងគាត់មិនមែនជាកូនលោកសិនស៊ីសមុទ្រឥឡូវខ្ញុំសួរលោកឯងវិញតើលោកឯងចោទមហាជន
នេះហើយតែលោកឯងបាននិយាយថាលោកឯងដាក់ចិត្តដាក់កាយមកលើលោកបឺតសម្រេចហ្នឹងដោយសារដែងលោកឯងសំអាងទៅលើភ័ស្តុតាងអានេះបានលោកឯងបានដាក់ចិត្តដាក់កាយមកលើលោកបឺតសម្រេចក៏ប៉ុន្តែលោកឯងសំដៅឲ្យបានតែ50 ទេអានេះតែចំណុចដែលលោកឯងបានដាក់កាយដាក់ចិត្តហ្នឹងមកលើលោកបឺតសម្រេចហើយអ្វីដែល50តែទៀតនេះលោកឯងយកអាលក្ខណៈមួយទៀតបន្ថែមថាដរាបណាតែយាយបីសាច់មហារីខៅទាំងញិតហ្នឹងក៏ទទួលស្គាល់លោកបឺតសម្រេចជាកូនឥឡូវខ្ញុំសួរលោកឯងវិញតើយាយបីសាច់ខៅទាំងញិតហ្នឹងតែក៏អំណះអំណាងអីបានក៏ហ៊ានទទួលស្គាល់ថាលោកបឺតសម្រេចជាកូនក៏យកអីមកបញ្ជាក់តែឯកនៅត្រង់កន្លែងណាពីព្រោះក្នុងសាច់រឿងនេះយើងនិយាយឲ្យចំឲ្យមានពាក់ព័ន្ធអីជាមួយនឹងយាយបីសាច់មហារីខៅទាំងញិតនោះទេរឿងហ្នឹងតែមានការពាក់ព័ន្ធណាជាមួយកូនស្រីកើតក៏ប៉ុន្តែឥឡូវនេះរកឃើញថាកូនស្រីកើតណាជាសារបណ្ដាំរបស់លោកសិនជីសមុទ្របានបញ្ជាក់យ៉ាងពិតប្រាកដថាកូនស្រីរបស់អ្នកស្រីខៅទាំងញិតហ្នឹងមិនមែនជាកូនលោកសិនជីសមុទ្រទេអានឹងចាំឃ្លីបក្រោយខ្ញុំនឹងបង្ហាញឲ្យមហាជនឲ្យឃើញនៅក្នុងដែលក្រោមប្រេញ្ញាក្រៅប្រព័ន្ធអ៊ីកំស្រីដែលចោតកាត់នៅក្នុង8ករណីដែលជាករណីដែលកាត់បំបត្តិពូជលោកសិនជីសមុទ្រចោតក្នុងនាមអ៊ីកំស្រីដែលតាំងខ្លួនជាតំណាងនៅប្រេញ្ញាក្រៅប្រព័ន្ធចាត់ចោតបង្ហាញជាតិមិនមែនសម្ដីចេះតែនិយាយឲ្យពុតពីមាត់ទេណាមិនមែនអាងតែដាតអត់ឆ្អឹងចេះតែកលាស់ទេណាតែរាល់សម្ដីនៅអ្វីដែលអ៊ីកំស្រីចេញឃ្លីបធ្វើបង្ហាញទៅដល់មហាជនពេញពិភពលោកទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសរំមែងតែងតែទាញពីទីឯកលំផុសតាងដើម្បីមកជប់បញ្ចាំងបង្ហាញឲ្យសង្គមហើយបានបកស្រាយវេកញែកពីរាល់សកម្មភាពអ្វីដែលកើតឡើងតែមិនមែនប្រាជ្ញាក្រៅប្រព័ន្ធអ៊ីកំស្រីចេះតែចោទដោយគ្មានមូលដ្ឋាននៃការពិតទេអានេះក្នុងករណីដែរករណីទី1ចង់បញ្ជាក់ឲ្យលោកបីសាច់មហារីចុះម៉ាច់ឯងឲ្យយល់ឲ្យច្បាស់មុននឹងធ្វើការកំណត់នៅសន្និបាតនៅលើនីតិវិធីអីមួយក៏តោងតែទាញពីទីឯកលំផុសតាងដែលជាអំណះអំណាងមិនមែននិយាយពីអបិយជំនឿទេណានេះនិយាយពីផុសតាងណានិយាយពីទីឯកលណានិយាយពីដំណើរនៃសាច់រឿងពាក់ព័ន្ធនៅបញ្ហាវាពាក់ព័ន្ធនឹងជីវប្រវត្តិនៃដំណើររឿងនៅក្នុងលោកយើងនេះនេះតែខ្ញុំបញ្ជាក់ប្រាប់លោកបីសាច់មហារីចុះម៉ាច់ឯងឲ្យយល់ឲ្យច្បាស់អានេះករណីទី1ករណីទី2លោកឯងវាយប្រហារទៅលើមហាជនទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសថាមហាជនទាំងអស់ហ្នឹងសិតតែអ្នកផ្កាប់មុខទាំងអស់ហ្នឹងអត់ចេះរកខុសត្រូវទេអត់ចេះពិចារណារកពីការពិតឬមិនពិតនោះទេក្នុងរយៈកាលប្រមាណទេក្នុងរយៈកាលជិត4ខែមកនេះគេងលោកបីសាច់មហារីចុះម៉ាច់ឯងនេះហេតុអីបានមិនចេញមកធ្វើសកម្មភាពតាំងពីដំបូងលោកឯងបានបញ្ជាក់ចេញមកទទួលស្គាល់បើសម្រាប់ថាជាកូនលោកឈិនស៊ីសមុទ្រក្រោយពី3ខែក្រោយមកលោកឯងមកចេញមកនេះអំណះអំណាងពីក្រុមគ្រួសារយាយបីសាច់មហារីខៅធំញិតនេះបែរជាចេញមកវាយប្រហារលោកបឺតសម្រេចហើយជាពិសេសមិនវាយប្រហារមកលើលោកបឺតសម្រេចទេវាយប្រហារអ្នកដែលគ្រប់គ្រងលោកបឺតសម្រេចខ្វះចារវិញ្ញាណសំបញ្ញាខ្វះការគិតពិចារណាអត់ដឹងថាខុសហើយនឹងត្រូវអានេះលោកឯងវាយប្រហារមហាជនណាពេញពិភពលោកបានន័យថាក្នុងពិភពលោកនេះល្ងងខ្លៅអត់មានខួរក្បាលដោយលោកឯងទេមានតែលោកឯងទេដែលលោកបីសាច់មហារីខៅធំញិតដែលទទួលមហារីពីយាយបីសាច់ខៅធំញិតមកណាលោកឯងខ្លាយទៅជាអ្នកចេះនៅក្នុងភៀបបីសាច់នៅក្នុងខ្លួនលោកឯងមិនមែនចេះនៅក្នុងផ្លូវសុចរិតទេឥឡូវលោកឯងទទួលមនោគមពីយាយបីសាច់ខៅតងយុទ្ធមកខ្លាយទៅជាបីសាច់មហារីនៅក្នុងខ្លួនលោកសុម៉ាយអីរួចទៅហើយបានលោកឯងមកវាយប្រហារមកលើមហាជនពេញពិភពលោកទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសដែលជាប្រជាពលរដ្ឋខ្មែរដែលក៏រស់នៅពេញពិភពលោកអត់មានអត់ចេះពិចារណាអត់ចេះរងពីការពិតឬមិនពិតទេបានន័យថាមានតែលោកឯងម្នាក់ដែលជាបីសាច់មហារីសុម៉ាយអីទេមានការចេះដឹងអស់នឹងនេះជាការប្រមាថមហាជនដ៏ធ្ងន់ធ្ងរណាខ្ញុំប្រាប់ឲ្យច្បាស់លោកឯងមើលវាយប្រហារទ្រង់បុគ្គលខ្ញុំអត់បញ្ហាប្រមាណទេតែនេះលោកឯងវាយប្រហារមហាជនពេញពិភពលោកដែលជាប្រជាជាតិខ្មែរយើងដែលរស់នៅពេញពិភពលោកនេះលោកឯងវាយប្រហារគ្រប់មជ្ឈដ្ឋានទូទៅទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសនេះជាចំណុចមួយការប្រមាថដ៏ធំធេងណាស់ទៅលើមហាជនតែលោកឯងកុំភ្លេចណាមហាជនមុននឹងកត់គ្រប់គ្រងកត់មើលឃើញពីទស្សនៈពីការពិតមិនពិតអង្គហេតុវិធិនៅកន្លែងណាមហាជនកត់ចេះធ្វើការវិនិច្ឆ័យយ៉ាងពិតប្រាកដយ៉ាងច្បាស់លាស់ណាលោកឯងគិតមើលទៅអ្នកដែលគ្រប់គ្រងលោកបឺតសម្រេចរាប់លានអ្នកតែអ្នកដែលប្រឆាំងនៅក្នុងក្រមយាយបីសាច់ខៅតងិតមានតែ4 10អ្នកទេយ៉ាងច្រើនបំផុតគឺ4 10អ្នកអញ្ចឹងអ្វីដែលលោកបីសាច់មហារីចុះម៉ាច់អីនេះវាយប្រហារមកលើមហាជនហ្នឹងខ្វះខួរពិចារណាអានឹងនៅក្នុងករណីទី3ក្នុងករណីទី4លោកបីសាច់មហារីចុះម៉ាច់អីនេះបាននិយាយថាលោកឯងបានចេញមកការពារស្វ័យរោគយុតិធោជូនគ្រួសារយាយបីសាច់មហារីខៅធំញិតអានេះចំណុច1ចំណុចទី2លោកឯងថាលោកបីសាច់មហារីចុះម៉ាច់អីនេះនិយាយថាអ្នកខ្លះអត់ដឹងរឿងអីទេមកវាយប្រហារជនឈ្លីប្រមាថមកលើយាយបីសាច់ខៅធំញិតអានេះចូលករណីដែលនេះជាពាក្យបោះអៀកំស្រេងដែលអៀកំស្រេងបានវាយប្រហារមកលើយាយបីសាច់ខៅធំញិតអូខេឥឡូវលោកបីសាច់មហារីចុះម៉ាច់អីតាំងខ្លួនឯងចេញមកការពារក្រុមគូសាយាយបីសាច់ខៅធំញិតអូខេលោកឯងមានសិទ្ធិការពារគាត់លោកឯងទៅការពារទៅអត់មានណាហាមគាត់ទេចង់ការពារក៏ការពារទៅតែអ្វីរាល់សម្ដីទៅការពាររបស់លោកឯងនេះសុំលោកឯងទាញពីទីឯកនៅផ្ោះតាំងដើម្បីជាអំណះអំណាងនៅក្នុងការពារដែលគាត់នឹងតើមានពាក្យប៉ុនអ
ីជាមួយនឹងលោកបឺតសម្រេចអ្វីដែលលោកបឺតសម្រេចគាត់ចេញមកនេះគាត់ប្រកាសពីសមាជិកគាត់ថាគាត់នឹងគឺជាកូនលោកស៊ិនស៊ីសាមុតឥឡូវនេះប្រញ្ញាក្រៅប្រព័ន្ធយាកំសែងសួរទៅលោកបីសាច់មហារាជសូមាច់អីទៅបញ្យលកន្លែងនឹងតិចមកឥឡូវលោកឯងការពារក្រុមគូសានិយាយបីសាច់ខោទាំងនេះទៅការពារទៅតែឥឡូវខ្ញុំសួរវិញតើសម្រាប់លោកបឺតសម្រេចតើមានបានទៅរឿងអីក្រុមគូសាគាត់ទេមានអ្នកណាទៅធ្វើអីគាត់អានឹងលោកឯងចង់ការពារក៏ការពារទៅអត់មានពាក្យផ្ន់ទេហើយលោកបឺតសម្រេចក៏អត់មានពាក្យផ្ន់នេះជាមួយគាត់ដែរគាត់ឈឺក៏ដោយគាត់សុខក៏ដោយគាត់ទុកក៏ដោយនេះជារឿងរបស់គាត់មានអ្នកណាគេទៅលុកលាន់គាត់ទេតែអ្វីដែលមានការពាក្យផ្ន់ហ្នឹងគឺកូនស្រីរបស់គាត់គឺអ្នកស្រីសិនយុទ្ធនាហ្នឹងដែលមានការពាក្យផ្ន់ជាមួយនឹងលោកបឺតសម្រេចតែអានឹងពីរឿងមុនទេតែលោកបឺតសម្រេចគាត់មិនទាន់ដឹងថាអ្នកស្រីសិនយុទ្ធនាហ្នឹងគាត់ស្មានតែជាកូនលោកស៊ិនស៊ីសាមុតប៉ុន្តែក្រោយមកនេះព្រះអញ្ញារកឃើញយ៉ាងច្បាស់លាស់យ៉ាងពិតប្រាកដថាកូនយាយបីសាយខៅតងញិតហ្នឹងមិនមែនជាកូនលោកស៊ិនស៊ីសាមុតទេនេះជាសារបណ្ដាំរបស់លោកស៊ិនស៊ីសាមុតបានបញ្ជាក់យ៉ាងការពិតថាកូនរបស់អ្នកស្រីខៅតងញិតហ្នឹងគឺអ្នកស្រីសិនយុទ្ធនាហ្នឹងមិនមែនជាកូនលោកស៊ិនស៊ីសាមុតទេនេះតែព្រះអញ្ញាឯកំស្រីបានរកឃើញផុសតាងមួយទៀតក៏ជាសារបណ្ដាំរបស់លោកស៊ិនស៊ីសាមុតដែរតែអានេះចាំគឺក្រោយខ្ញុំនៅបង្ហាញពីទៀតឲ្យក៏នឹងផុសតាងឲ្យមើលនៅក្នុង8ករណីដែលយាយបីសាយមហារាជខៅតងញិតហ្នឹងមានបំណងកំទេចពូជលោកស៊ិនស៊ីសាមុតចោលឯកំស្រីមានផុសតាងនឹងទៀតឲ្យក៏ច្បាស់លាស់100%អានឹងក្នុងករណីដែលលោកឯងចង់រោយុតិធោឥឡូវឲ្យលោកឯងរោយុតិធោទៅអត់មានអាហារទេចេញមកការពារតែបីរោយុតិធោឲ្យយាយបីសាយមហារាជខៅតងញិតអានឹងជាសិទ្ធិលោកឯងទេលោកឯងចង់ការពារអីការពារទៅអានឹងក្នុងករណីដែលចំណុចទី1ចំណុចទី2លោកឯងថាអ្នកខ្លះអត់ដឹងរឿងអីទេចេញមកវាយប្រហារជន់ឈ្លីប្រមាថមើលលើយាយបីសាយខៅតងញិតឯកំស្រេងបានបញ្ជាក់យ៉ាងការពិតថាយាយបីសាយខៅតងញិតហ្នឹងកូនរបស់យាយបីសាយខៅតងញិតហ្នឹងគឺបានបញ្ជាក់យ៉ាងការពិតឲ្យថាមិនមែនជាកូនលោកស៊ិនស៊ីសាមុតនេះជាករណីដែលចាប់ផ្ដើមដំបូងគាត់បានប្រាប់សេនតារារួចទៅហើយគាត់បាននិយាយថាគាត់មិនទទួលស្គាល់ខ្ញុំក៏បានបញ្ជាក់នៅក្នុងឃ្លីបរួចដែរខ្ញុំថាបើគាត់មិនទទួលស្គាល់អានេះជាសិទ្ធិរបស់គាត់គាត់មានសិទ្ធិទទួលស្គាល់គាត់មិនមានសិទ្ធិទទួលស្គាល់នេះជាសិទ្ធិរបស់គាត់តែដោយឡែកមួយទៀតគាត់ប្រើពាក្យមិនជឿនឹងអាប្រើពាក្យមិនជឿហ្នឹងដែរជាផោះតាំងជាតេហេកដើម្បីឆ្លងបញ្ចាំងនៃការពុតថាកូនរបស់គាត់ហ្នឹងមិនមែនជាកូនលោកស៊ិនស៊ីសាមុតដោយសារអីដោយសារគាត់ខ្លាចគេរកការពុតឃើញកន្លែងហ្នឹងដែរខ្ញុំបានដាក់ចំណុចមួយមុននឹងកាត់ការជាមួយលោកស៊ិនស៊ីសាមុតគាត់បានទំនួន2ទៅ3ខែរួចទៅហើយកន្លែងហ្នឹងហើយដែលបញ្ជាក់ការពុតក៏ប៉ុន្តែឥឡូវនេះដើម្បីបញ្ជាក់ឲ្យបានពុះស្ដារតាមទៀតឃ្លីបទី2ខ្ញុំនឹងទាញយកសារបណ្ដាំដែលលោកស៊ិនស៊ីសាមុតបានបញ្ជាក់យ៉ាងការពុតប្រាប់ទៅមហាជនរួចទៅហើយបានន័យថាអ្នកស្រីស៊ិនយុធនីហ្នឹងមិនមែនជាកូនលោកស៊ិនស៊ីសាមុតទេកន្លែងហ្នឹងឯងដែលអ៊ីកំសែងចេញមកលាតត្រដាងបង្ហាញទៅដល់មហាជនតែអ្នកដែលមិនបានយល់ថាអ៊ីកំសែងវាយប្រហារឲ្យជន់ឈ្លីមកលើក្រុមគូសាគាត់នេះមិនមែនជារឿងជន់ឈ្លីទេខ្ញុំជាអ្នកច្បាប់ដើម្បីស្វែងរកយុត្តិធម៌ជូនសង្គមក៏ស្វែងរកយុត្តិធម៌ជូនទៅដល់លោកបឺតសម្រេចដែលគាត់ជាកូនអត់ខន់ស្លាដែលនៅក្នុងភាពរងគ្រោះអត់មានអ្នកណាចេញមុខមកជួយដូចជាក្នុងនាមអ៊ីកំសែងដែលតាំងងារជាបរិយាញ្ញាក្រៅប្រព័ន្ធចាប់ចោលបង្ហាញជាតិដើម្បីរងយុត្តិធម៌ឲ្យលោកបឺតសម្រេចនេះខ្ញុំបញ្ជាក់ទៅដល់លោកបីសាច់មហារាជសូមឲ្យឯងឲ្យយល់ច្បាស់ពីចំណុចមួយដែលលោកឯងវាយប្រហារមើលលើបរិយាញ្ញាក្រៅប្រព័ន្ធអ៊ីកំសែងឥឡូវខ្ញុំចាក់បន្តទៀតប៉ុន្តែចំពោះគ្រូសាលោកសិទ្ធិសមុទ្រមួយគឺខ្ញុំការពារក្នុងនាមខ្ញុំពួកលោកអ៊ំសិទ្ធិសមុទ្រហើយនឹងប៉ាខ្ញុំក៏ជាមនុស្សម្នាក់ជាមិត្តភក្តិដ៏ជិតស្និទ្ធហើយជាមនុស្សដែលធ្លាប់ត្រួសត្រាយឲ្យវិស័យសិល្បៈជាតិខ្មែរបានល្បីល្បាញរុងរឿងចង់រយុទ្ធធម៌មួយសម្រាប់ក្រុមគ្រូសានេះពួកលោកសិទ្ធិសមុទ្រជាមនុស្សដែលខ្ញុំគោរពចម្រុះធុគគោរពគាត់ជាមួយរបស់ពួកខ្ញុំហើយក្រុមគ្រួសារនេះគឺខ្ញុំក៏បានស្និទ្ធស្នាលដែរខ្ញុំជាមួយបងស៊ិនចន្ទឆាយាគឺខ្ញុំស្និទ្ធដែរជាមួយគ្នាខ្ញុំគោរពណាស់អញ្ចឹងសូមកុំបកកើតរឿងអយុត្តិធម៌ដល់ក្រុមគ្រួសារនេះតទៅទៀតមហាជនទាំងឡាយខ្ញុំសូមអង្វរជាពិសេសសម្រាប់ពីប៉ុន្តែសូមឲ្យរឿងអយុត្តិកុំបកកើតរឿងអយុត្តិធម៌លើសង្គមគ្រួសារបងគ្រប់យីធនទៅតទៅទៀតជាពិសេសក្រុមគ្រួសារលោកស៊ិនសមុទ្រសូមកុំឲ្យគេឈ្មោះដល់ល្អរបស់គាត់សំនឹងអធិរាជដែលប្រជាពលរដ្ឋខ្មែររាប់លានអ្នកសម័យរបបទេពគោរពគាត់សូមកុំឲ្យកិត្តិយសរបស់គាត់អាប់អោដោយសាររឿងដើម្បីអ្នកតរទៅទៀតខ្ញុំអត់មានចង់ធ្វើជាសត្រូវរបស់បើសម្រាប់អីទេប៉ុន្តែថ្ងៃនេះខ្ញុំបានមកជួបក្រុមគូសាផ្ទាល់ណាឥឡូវនេះណាលោកបីសាច់មហារាជចោះម៉ាច់អីបានចេញមកនៅក្នុងករណីពីរទី1សូមមហាជនគុំបំផ្លាញគេឈ្មោះលោកស៊ិនស៊ីសាមុតជាពិសេសគឺលោកបឺតសម្រេចគុំបំផ្លាញគេឈ្មោះលោកស៊ិនស៊ីសាមុតនេះជាសំណើដែលលោកឯងចេញមកក្នុងករណីទី1ករណីទី2លោកឯងបានចេញមកនេះការពារក្រុមគូសាយាយបីសាច់ខៅថងញិតអូខេឥឡូវខ្ញុំបកស្រាយក្នុងករណីទី1ក្នុងករណីទី1នេះលោកឯងសូមឲ្យមហាជនគុំបំផ្លាញគេឈ្មោះលោកស៊ិនស៊ីសាមុតតែលោកឯងតែងតែគោរពបូជារួមទាំងឪលោកឯងទៀតតែឥឡូវគឺថាខ្ញុំយកពីលក្ខណៈមួយសិនឪលោកឯងមិនមែនជាគេ
ឈ្មោះឲ្យលោកឯងមកទ្រុសត្រៃនៅគេឈ្មោះវិស័យសិល្បៈមកលើប្រទេសកម្ពុជាតើឲ្យលោកឯងនេះជាស្អីគេឲ្យលោកឯងគាត់តែជាអ្នកចម្រៀងមួយដែលអត់បានការជាអ្នកចម្រៀងមួយវ័យស្រីនៅក្នុងសង្គមគេស្អប់ខ្ពើមមួយទៅហើយលោកសុំម៉ាច់ហ្នឹងបានវាយមកលើអ្នកចម្រៀងដ៏ល្បីរបស់ខ្មែរយើងណាគេហៅថាអ្នកស្រីរស់សេរីសុធាជន់តែពឹសពុលមកវាយសិល្បៈគ្នាឯងតែមានកិត្តិយសនិងភាពស្អីសម្រាប់ជាតិនោះពូជលោកឯងហ្នឹងគឺពូជអាស្រូវរួចទៅហើយកុំឲ្យយកលោកឈិនជីសមុទ្រមកប្រៀបធៀបមកសាងគេតំណែងស្អីមកសាងគេជាឈ្មោះមកទ្រុសត្រៃអីឲ្យសិល្បៈនៃប្រជាជាតិកម្ពុជានោះឲ្យលោកឯងគឺជាជន់ទុច្ចរិតគឺជាតាកសំណល់សង្គមមកវាយប្រពន្ធកុំបានលោកឈិនជីសមុទ្រទេគាត់ជួយគាត់ទៅការពារអ្នកស្រីរស់សេរីសុធាឪពុកលោកឯងគេហៅថាលោកសុំម៉ាច់ហ្នឹងគឺជាជន់ព្រៃផ្សៃរួចទៅហើយកុំឲ្យយកមកទៅហៅថាជាតំណែងជាតិហើយក្នុងប្រជាជាតិខ្មែរយើងក៏គ្មានណាគេទៅគ្រប់បុជាកាត់ដែរមានតែលោកបីសាច់មហារីសុម៉ាយអីទេបើគ្រប់ក៏គ្រប់ទៅអានេះឪពុកខ្លួនឯងតែកុំឲ្យយកឪពុកខ្លួនឯងមកលាយឡំជាមួយនឹងអត្តរាជសម្លេងមាសដែលលោកស៊ិនស៊ីសមុទ្រសុម៉ាត់អត់ទាន់មានសមត្ថភាពដល់កម្រិតហ្នឹងទេតែកុំឲ្យយកមកលាយឡំជាមួយនឹងលោកស៊ិនស៊ីសមុទ្រអានេះក្នុងករណីដែរលោកឯងចង់អំណះអំណាងលើឲ្យខ្លួនឯងទី2បញ្ហាមួយទៀតយើងនិយាយពីលោកបឺតសម្រាប់លោកបឺតសម្រាប់គាត់បានចេញមកបញ្ជាក់សមាជិករបស់គាត់ថាគាត់ជាកូនលោកស៊ិនស៊ីសមុទ្រសម្រាប់មហាជនមានតែគេធ្វើសេចក្តីត្រេកអរទោះបីគាត់ហ្នឹងខាន់ស្លាក៏អត់ខាន់ស្លាក៏ដោយក៏នៅតែជាកូនលោកស៊ិនស៊ីសមុទ្រថាអ្វីដែលជាចំណុចសំខាន់ថែមទៀតហ្នឹងលោកបឺតសម្រាប់ហ្នឹងបានជួយលើកកិត្តិយសឲ្យលោកស៊ិនស៊ីសមុទ្របានលើកកិត្តិយសឲ្យលោកស៊ិនស៊ីសមុទ្រលើកកិត្តិយសនភាពនៃគេឈ្មោះរបស់លោកស៊ិនស៊ីសមុទ្រថែមទៀតលើកឧទាហរណ៍ជាក់ស្ដែងសម្លេងរបស់គាត់ហ្នឹងបានដីថាប្រហាក់ប្រហែលនឹងអូវគាត់អានេះប្រជាជាតិខ្មែរយើងប្រជាពលរដ្ឋទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសបានស្វាគមន៍នឹងការគ្រប់គ្រងភ្លុកទឹកភ្លុកដីអាហ្នឹងករណីទី1ករណីទី2ទោះតែទៅមិនទាន់ឃើញថាឥឡូវនេះលោកស៊ិនស៊ីសមុទ្រជាឪរបស់គាត់ដល់ពិតប្រាកដនៅឡើយក្ដីក៏គាត់នៅតែធ្វើសកម្មភាពធ្វើបុណ្យបង្សុកូលជូនទៅដល់ឪគាត់អ្វីដែលជាចំណុចសំខាន់ថែមទៀតហ្នឹងគាត់ខំរលុយដើម្បីមកជួសជុលផ្ទះដូនតាគាត់ដែលជាកំណើតរបស់ឪពុកគាត់ដែលបានស្លាប់ទៅហ្នឹងដែលជាកំណើតរបស់លោកស៊ិនស៊ីសមុទ្រផ្ទះហ្នឹងមានភាពទ្រុឌទ្រោមតែគាត់នឹងខំរលុយដើម្បីយកមកកែសម្រួលជួសជុលឡើងវិញឲ្យមានសុភមង្គលដើមនេះជាមោទនភាពរបស់លោកស៊ិនស៊ីសមុទ្រដែលមានកូនកិត្តគូទៅដល់វីរភាពរបស់គាត់នេះគឺជាភាពចំណេញតែដោយឡែកយើងនិយាយពីយាយបីសាច់ខៅធម្មយុទ្ធវិញយាកា40ឆ្នាំមកនេះតើគាត់បានធ្វើអីជូនទៅដល់លោកស៊ិនស៊ីសមុទ្រមានតែបំផ្លាញពូជលោកស៊ិនស៊ីសមុទ្រចោលអាហ្នឹងឯងដែលខ្ញុំនិយាយថា8ករណីដែលខ្ញុំចោទប្រកាន់គាត់ហ្នឹងចាំគ្រីបក្រោយខ្ញុំនឹងបញ្ជាក់បង្ហាញពីរឿងដែលគាត់បំផ្លាញពូជលោកស៊ិនស៊ីសមុទ្រចោលពីរឿងយាយបីសាច់មហារីខៅធម្មយុទ្ធហើយលោកឯងចង់ចេញមកការពារអត់មានអ្នកណាហាមគាត់ទេសិតលោកឯងចង់ការពារទៅតែកុំឲ្យវាយប្រហារមកលើមហាជនកុំឲ្យវាយប្រហារមកលើអ្នកគ្រប់គ្រងលោកបឺតសម្រាប់ហើយកុំឲ្យវាយប្រហារបំផ្លាញពីការពិតដែលគេរកឃើញពីទីឯងក៏នឹងផោះតានេះជាចំណុចមួយដែលលោកបីសាច់មហារីសុម៉ាយឯងត្រូវយល់ឲ្យច្បាស់លោកឯងចង់ចេញមកការពារក្រុមគ្រួសារគាត់អានឹងជាសិទ្ធិលោកឯងទេលោកឯងការពារទៅតែរយៈការកន្លងមកគ្មានណាដែលហ៊ានវាយគ្រួសារយាយបីសាច់ខៅធនយុទ្ធទេមានតែរិញ្ញាក្រៅប្រព័ន្ធអ៊ីកំសេងដែលហ៊ានចេញមកកាត់ទោសគាត់យ៉ាងពេញទំហឹងពីព្រោះលោកឯងក៏តោងទៅយល់ឲ្យច្បាស់ណានាមជាវិរិញ្ញាក្រៅប្រព័ន្ធចាប់ចោលបង្ហាញជាតិមុននឹងធ្វើអីក៏ដោយសិទ្ធិទាញវិទ្យាឯកតំផតាំងដើម្បីមកជុំបញ្ចាំងបង្ហាញឲ្យមានការពិតបើមិនចឹងទេណាអ៊ីកំសេងអត់ហ៊ានចេញប្រកាសទេក្នុងទស្សនៈដែលអ៊ីកំសេងចង់បញ្ជាក់ប្រាប់រិញ្ញាក្រៅប្រព័ន្ធអ៊ីកំសេងចង់ប្រាប់ទៅលោកបីសាច់មហារីសុម៉ាយឲ្យយល់ច្បាស់អ៊ីកំសេងបើនិយាយមានផតាំងមានទេឯកអានឹងវាចេញជាការពិតបើនិយាយឲ្យមានផតាំងអត់មានទេឯកទេអានឹងវាចេញជាបាត់បរិហាគេនេះខ្ញុំបញ្ជាក់ប្រាប់ពីសមត្ថភាពរបស់វិញ្ញាការប្រព័ន្ធអ៊ីកំសេងឲ្យលោកបីសាច់មហារីសុម៉ាយឲ្យយល់ច្បាស់ពីនីតិវិធីនៃសកម្មភាពរបស់វិញ្ញាការប្រព័ន្ធអ៊ីកំសេងដែលបានធ្វើបង្ហាញទៅដល់សង្គមធ្វើអរិយការ10ឆ្នាំមកនេះគឺទាញដើម្បីមកជួយបង្ហាញសង្គមមិនទើបតែចេញឃ្លីបពី3ឃ្លីបនេះទេណាជាង10ឆ្នាំហើយណាដែលវិញ្ញាការប្រព័ន្ធអ៊ីកំសេងមកតាំងខ្លួនឯងជាវិញ្ញាការប្រព័ន្ធចាប់ចោលបង្ហាញជាតិហ្នឹងមិនថាស្ដេចមន្ត្រីឬក៏រាជឬអ៊ីកំសេងទាញយកពីផោះតាំងអំណះអំណាងនៃការពើដើម្បីចេញមកលាតត្រដាងប្រាប់សង្គមតែក៏តែបញ្ជាក់ប្រាប់ម្យ៉ាងទៀតរាល់សម្ដីរបស់វិញ្ញាការប្រព័ន្ធអ៊ីកំសេងបើនិយាយផ្អែមល្ហែមអត់ចេះទេពីព្រោះខ្ញុំជាទូនីតិអ្នកច្បាស់ខ្ញុំដេញពីអង្គហេតុបញ្ជាក់ពីការពើឥឡូវខ្ញុំចាក់បន្តទៀតតែថ្ងៃនេះខ្ញុំពោះចិត្តសូមបងប្អូនទាំងឡាយងាកមកគិតពិចារណាឡើងវិញណាតែខ្ញុំផុសនេះខ្ញុំអត់ចង់ល្បីទេខ្ញុំល្បីហើយតាំងពីឆ្នាំ96 97 98ឆ្នាំឡូដល់ខ្ញុំកំឡុងពេលនេះខ្ញុំគ្រាន់តែស្វែងរកយុត្តិធម៌ឲ្យសង្គមប្រជានេះមួយព្រោះគេកំពុងតែជន់ឈ្លីគណៈខ្លះអត់ដឹងរឿងអីវាបហាប្រមាថកាត់ទៀតដល់ក្រុមប្រជាគាត់ប្រមាថដល់គាត់ទៅជាចាស់ជាទុំទៀតដល់ឆ្នាំគាត់ឈឺគាត់ពិបាកចិត្តគាត់គាត់មានជំងឺផងហើយគាត់ទើបតាជាហើយគាត់ពិបាកចិត្តគាត់រហូតដល់ស្រក5 6គីឡូខ្ញុំតូចចិត្តណាខ្ញុំតូចចិត្តខ្ញុំឈឺចាប់ជាងក្រុមប្រជានេះឈប់បានឈប់ទៅណាឈប់លវិលវល់ពាក់ព័ន្ធនឹងរឿងថាអូគប់កូនអីជាកូនគាត់ត្រាប្រសិនមកទៀតឈប់បានឈប់ទៅប្រហែលមានបានហើយទោះជាមិនកូនក៏ដោយសម្រាប់កូនជ្រៀងបានព្រោះដែរខ្ញុំទៅសុំខ្ញុំសរសើរទៅជាបានព្រោះដែរយ៉ាងណាទាំងនេះ
อาชุบบานชุบเตยนะบานให้เมียนบานให้สับไงนั่งบานเอาไปแต่ยังเมียนบานให้ทุบไปแต่ยังเหมือนเชียมชัวกระดาษกับกีมาให้ชุบแต่ตัวสกอตแต่ยังเชียมบานกระดูกให้เนี่ยคล้ายเอาแต่ไม้แต่ยังเชียมกระดูกลุกเชียมลุกเส้นสมบูรณ์เนาะมาชมสมตัวพองปริบันหาชุบแต่ชมบัตรเสด็จชมเยอะลุกมาขาดไอ้ไอ้ชมมันเป็นจังระบายได้ป่ะสมตัวคือดำใบเพียบจะได้ทอไอ้สังคมประชาในมือเจ้อ่ะลือลูกไอ้เนี่ยตีมวยลูกไอ้บ้านกาสมาสลุนลูกใบไซมาหาที่ช่องไม้ไอ้บ้านยีตาตัวไอ้ใบรวยเถื่อนมันจังใบไอ้เตี้ยตีอันนั้นกะในตีมวยกะในตีปีอ้อยลูกเบิร์ดสมรักนั่งอ่ะชกตัวตัวสกอลต์ชกตัวตัวสกอลลูกซันซีสมุตต์นั่งอ่ะจีเอวบอกลุนไอ้เตี้ยต์ชกตัวตัวสกอลจีโกนลูกซันซีสมุตต์ต่อเตี้ยต์ปีปลัวลูกไอ้เนี่ยมีนบ้านรวยเถื่อนมีนเตี้ยสบายมีนลานมีนเนี่ยกอมโตรมีนมหาชนกอมโตรยังชกบ้านชกเต๋ออ่ะลือยังบอกสไลน์ตรงกะในตีมวยลูกไอ้ยีตาลูกไอ้เนี่ยมีนชั่วใบรวยยัยตามปีเก้ามวยกำเพลกำใบไอ้จังเต๋อชั่วตาลูกไอ้มีนชั่วใบเรื่องไอ้ไอ้แต่เออลูกไอ้ไวใส่อะชั่วโมงลูกไอ้ระบายเมลลูกโซมัดนั่งอะระบายนั่งอะระบายไวใส่ลูกโซมัดนั่งอะบานไวมาเลยเนี่ยจำเรียงตอนระบายวักไม่เยอะนะเนี่ยใส่รู้ใส่สิทีจนได้ปุ๊บปุ๊บมาไวใส่ปากนี่ไอ้ลูกไอ้ระบายเมลปุ๊บลูกโซมัดนั่งอะคือระบายไวใส่ได้เติร์ลลูกชมที่สมมติก็ทบไวลูกโซมัดเลยอันนั้นก็ระบายไอ้แต่ก็ระบายไวใส่มันเมลระบายนักน้องพลอยส่วนจระเข้ก็ระบายได้ระบายส่วนพลอยตัวจระเข้ไปที่อะไรโกนก็นั่งอะจังบานระบายได้แต่ระบายพลายเตจีระบายใส่มาฮารีโซมัดไปได้มาไวมาเมาเตียนอันนั้นได้ลูกสมัยระบายคือระบายโจรวมจมูกนึงยีใบไซมหารีเท้าทองหยดอันนั้นระบายอันนั้นการในที่บุญการในที่ปีลูกใบไซมหารีสมัยอันยีท่าชื่อจ้าบ้าจมพัวกูซาเนี่ยได้เทอร์มาเลือกกูซายีใบไซเก้าทองหยดมอตัวละเลิกเนี่ยขมิ้นเนี่ยน่าจะโรเรื่องไอ้เกิดติก็ขมิ้นเนี่ยน่าก็จะเทอร์ไอ้เกิดติมีมนุษย์เกิดจะหาตามมนุษย์จีใบไซเท้าทองหยดคือมนุษย์จีเจคือมนุษย์ได้ผมพลังเกจมูกลูกเซนซีสมุดดำใบโยบายระบายกันก็โยพอนไปย่อยปีลูกเซนซีสมุดลอยเพิ่มแต่เลือกมหาประปุนโลกเซนซิสมุตตามกับเพิดกัดมันเหม็นเชี่ยประปุนโลกเซนซิสมุตเต้ปีพุชโลกเซนซิสมุตเต้บานดังกัดคือเชี่ยมันนึกแต่ตุ้ยจะรัดรู้แต่เฮยบานกัดดอกทุนเจนกัดเตอร์เมียนโลกเซนซิสมุตเตอร์เมียนที่ฮันประปุนอัดฉบับจมุ้ยนึงเนี่ยอ่องมาจากคอนโทรลบานเล่นเครียดจมุ้ยนึงเนี่ยอ่องมาจากคอนโทรลก็บานเตโยเนี่ยใส่ชินกีระให้บานโกมันเนี่ยรูปีเนี่ยแทนเตียมันเติบหม้อก็สลับเมียนเนี่ยใส่เปอลินมันเติบเนี่ยใส่เปอลินก็เมียนเนี่ยใส่ทั้งไปจระบานในท่าเย่ใบไซคาร์ตเนี่ยนึงอะโลกเซนซิสมุตเล่นกระบาดเจ้าดังปีตัวสวดหกบุญมาเลยแต่ดอยไลท์มาตัวแล้วนึงอะเนื้อกาเคลียร์การดังใบเกยโยพอยประยอยบอกมหาชนกัดมาตั้งทุ่งกัดจีบปุ่นลูกเซนซิสมุดกัดมาตั้งทุ่งกัดจีบปุ่นลูกเซนซิสมุดตั้งกับเพื่อนลูกเซนซิสมุดบันเล่นกระบาดกับเจ้าด้วยแต่ละใบกระดอยได้ลูกใบไซมหาฤทธิ์สมัยใหญ่เนี่ยใจมอกกาปีอันนี้จีเซ็ตลูกไอ้ลูกไอ้จองกาปีกับกาปีเต๋อลูกไอ้จองลายเสียงกับลายเสียงเต๋อนี่จีเซ็ตลูกไอ้แต่ร้อนสาวใบได้ลูกไอ้มีเย่เนี่ยคือกาใบประหามาเลือกมหาชนได้มีกาเปียกเปื่อนมาเลือกตุสนาบอริญญากราบพ้นเอียกคำเสียงพ่อได้หนึ่งน้องกาในที่ปีน้องกาในที่ใบจีโก้ลูกซึ่งจีมอตต์ติดเตอร์ลอยลูกไอ้ยังยัยท่าปีพลูลูกเบิร์ดสมรักเมียนบานไอ้เมียนเตี้ยสมบัยเมียนลานเมียนมหาชนกอมโตรชกบานชกเตอร์ลูกใบไซมหาฤทธิ์โซมายไอ้เนี่ยให้ได้บานมาปราบเพี้ยสมรักนั่นแต่โซมายไอ้โยไซดำใบมองบนชกลูกเบิร์ดสมรักบานโยไซมองบนเชียโยไซมองบนชกเก้ให้ได้บานลูกไอ้ตังคุณมาไวประหามาเลยลูกเบิร์ดสมรักแต่ลูกไอ้ตังคุณไอ้จีไซดำใบมองบนจีออยลูกเบิร์ดสมรักชกนั่นให้ลอยตะโยอัจฉริยะในปีได้แต่ไรตีมวยลูกเบิร์ดสมรักเนี่ยก็ประกาศครุ่งก็จีโก้ลูกซึ่งจีมอตต์ตีปีเรื่องเตี้ยสมบัยรับสมบัติมหาชนได้เกี่ยวเรื่องปีนึกได้แต่ไล่ไปเคลียร์เรื่องมหาชนก็เพื่ออำนาจมาเลยลูกเบิร์ดสมรัยอันนั้นจิตตุสนาบมหาชนได้ก็จังอ้อยมันจังอ้อยนี่จิตเสด็จประกาศลูกไอ้อมินตรการลูกเรือนได้นี่จิตเสด็จประกาศก็เมียนประมาณก็บ้านประมาณก็ดอยสายดอยสายสมัติเพียบบอกก็เต็มก็สอบบอกก็บอกก็การตั้งครูตาโกนลูกซึ่งจิตสมุทรเมียนาคิตาอ้อยเตี้ยได้แต่ให้บ้านเฮียนอ้อยก็เตี้ยสมัยลานปีพูกก็เมียนได้ก็สอบในคังสมเนียงสมเลงดอกประรูสเดียงนั่งเอาบอกก็ไกลนั่งบ้านกีดาอ้อมน้อยอ้อยก็แต่เรื่องไล่ไล่บุญเกิดไปเขาเคลียร์อ้อมน้อยมันไว้ได้ลูกไอ้ไอ้ก็ชกเธอจีโก้ลูกซึ่งจีสมุทรเนี่ยลูกไอ้ตัวลูกพอตังมั่งแต่ลูกไอ้ไม่พอตังไงเบื่อเจี๊ยตาลูกเบื่อสมรักเนี่ยมันเป็นจีโก้ลูกซึ่งจีสมุทรลูกไอ้โยพอตังใจมั่งแต่ก็มอยปราทริสได้ยะหมกไว้ประหาเกะหมกบกปรามหาชนต่อโยพี่ยีใบสายข่าวต่างยึดเนื้อจีอมนางนางถ้าเกิดนั่งอ่ะห้าสิบปีโรยเกิดตัวสกอลอัตรากาเกิดมันตัวสกอลได้เรื่องลูกซึ่งจีสมุทรเนี่ยเลือกมุ่นอ่ะเลยยังปึงไปแต่เลือกโกนใส่เกิดอ่ะอ่ะแล้วนี่ดักชมโรเคยเนี่ยโกนใส่เกิดอ่ะอดมีสปอร์ตเพียบเตี้ยตีให้ก็มันเป็นจีโก้ลูกซึ่งจีสมุทรได้ยังเติร์กเบื่อเจี๊ยยังกาเปิดแต่ลูกเบื่อสมรักคือจีโกนบอลลูกเซนซิสมุตต์นั่นตระการมหาชนได้เถื่อการวินิจฉัยได้ตระการมหาชนได้เถื่อการวินิจฉัยในขนมกาลในได้มีนสักไซเป็นผิดพบโลกนั่นได้มีนเน็ตสเกิลในกราบประเทศมีนเน็ตสเกิลในขนมประเทศมวยบ่มในดำใบจีเตียก่อได้มีนกาเปียเพื่อนหนึ่งโลกเบิร์ดสมัยอันนั้นขนมกาในตีมวยขนมกาในตีปีโลกเบิร์ดสมัยได้บ้านตัวตู้โลกเซนซิสมุตต์เพื่อจีเอาท่อโลกเซนซิสมุตต์ออกคาตีได้มีนโกนเจ้าเกิดเป็นจอปูแทนเตี๋ยโดยเฉพาะโลกเซนซิสมุตต์ออกคาตีอาไว้ได้โลกเซนซิสมุตต์ทัดบ้องนั่นคือยีใบไซข้าวต้องยึดมาปลาหรือใบเกตกอลโย่แต่พ่อประโยชน์ใต้มันได้เรียบจำอา
សនៈឲ្យបានមកលើលោកសឹងស៊ីសមុទ្រទេក្រៃនឹងឯងដែលខ្ញុំមានទះហីក៏មានផោះតាង8ករណីដែលជាល្បិចកិច្ចការក្តីកាត់បំផ្លាញពូជលោកសឹងស៊ីសមុទ្រឲ្យបំផ្លាញឈ្មោះរបស់លោកសឹងស៊ីសមុទ្រចោលនៅលើលោកនេះនេះចាំคลิกក្រោយខ្ញុំនឹងបញ្ចេញផោះតាងទាំងអស់នឹងបញ្ជាក់ទៅដល់មហាជនហើយខ្ញុំនឹងបញ្ចប់នៅសេចក្តីរឿងរបស់លោកបើសម្រេចហើយនឹងនិយាយបិសាចខោទាំងនេះអត់មានឲ្យមានការពាក់ព័ន្ធបន្តទៀតទេហើយក៏មិនបាច់យកកូនកាត់មកធ្វើ DNA ស្អីទៀតដែរគឺចប់សេចក្តីនៅคลิกក្រោយនេះគឺខ្ញុំនឹងចេញមកត្រូវបញ្ចប់នៅបញ្ហាទាំងអស់ពីព្រោះខ្ញុំរកឃើញ8ករណីណាក្នុងករណីមួយមួយសិតតែជាយុទ្ធសាស្ត្រគំតិចពូកលោកសុនស៊ីសមុទ្រចោលហើយអ្វីដែលជាកត្តាសំខាន់ហ្នឹងក៏មិនមែនជាប្រពន្ធលោកសុនស៊ីសមុទ្រទេជនណាឲ្យតម្លៃជាប្រពន្ធអានឹងជននឹងតែតាក់ទងជាមួយទៅតែនិយាយពីផលប្រយោជន៍ពូកលោកសុនស៊ីសមុទ្រយាយបីសាច់មហារីខៅតងញិតហ្នឹងគ្មានស្អីបានមកធ្វើឲ្យមានការរីចម្រើនធ្វើឲ្យមានភាពកំកើតទៅលើអធិរាជសម្លេងមាសដែលលោកសុនស៊ីសមុទ្រនោះទេហើយជាពិសេសថែមទៀតឥឡូវនេះលោកបីសាច់មហារីសុំម៉ាច់អីនេះបានទទួលតំណែងបីសាច់មហារីលោកឯងលើកមុនកាលណាលោកសុំម៉ាច់ទេទេណាឥឡូវនេះទទួលបានតំណែងត្រូវជាកូនធូរបស់យាយបីសាច់មហារីខៅតងញិតឥឡូវនេះលោកសុំម៉ាច់អីនេះក៏ខ្លាយទៅជាបីសាច់មហារីសុំម៉ាច់ដែរនេះឯងបានទទួលតំណែងពីគាត់ឥឡូវខ្ញុំចាក់បន្ថែមទៀតខ្ញុំអត់មានសាច់ឈាមអីវ័យនឹងប្រមុសាគាត់ទេតែខ្ញុំវាគិតទៅវារឿងអយុត្តិធម៌គង់តែរឿងតែអយុត្តិធម៌កើតមានចំពោះប្រមុសាគាត់តែអ្នកខ្លះក៏គង់តែវាស្រោចពីប្រហែលមិនអោយតម្លៃគាត់អោយតម្លៃទៅលើមនុស្សផ្សេងខ្ញុំបានលើផ្ទាល់ខ្ញុំក៏ថ្ងៃនេះខ្ញុំមកដើម្បីចង់ឲ្យដឹងច្បាស់ថាចង់ពាក្យផ្សាយជាមួយគាត់ថារឿង DNA ខ្ញុំបានលើសម្រាប់និយាយជាមួយខ្ញុំផ្ទាល់មុខនឹងឧកញ៉ាសៀងណាំនៅសន្តាគារ City Mall តែ3អ្នកឧកញ៉ាសៀងណាំនៅថ្ងៃដែលត្រូវឧស្សាហ៍បោះឆ្នោតសម្រាប់បាននិយាយថាបងស្រីសច្ចណានេះជាយុទ្ធនាបាទតែយុទ្ធនាទេបងថាខលទៅសម្រាប់ថាចាំបើចង់ធ្វើតេស្ត DNA ទៅឲ្យលឿនគាត់20000ដុល្លារនេះខ្ញុំលឺផ្ទាល់ជាទល់មុខបញ្ញាសៀងណាណាឥឡូវបងស្រីបាទមានបានខលទៅសម្រាប់ទៅទេផាសផតលើអត់ទេទាំងអស់អត់ដែលខលអត់ដែលបានជួបគេប្រមាត់ទេបងខ្ញុំប្រើទូរស័ព្ទដៃអត់ខលណាទាំងអស់មិនចេះប្រើអីធំទេបាទអត់ស្គាល់លេខផងហ្នឹងស្គាល់មកគេទៀតជប់បានជប់ទៅណាខ្ញុំធ្វើឲ្យក្រុមគ្រួសារនេះអាប់អោនដោយសារអ្នកខ្ញុំធ្វើនេះអត់មានចង់បានផលប្រយោជន៍ស្អីតែចង់គេឈ្មោះរបីឲ្យអត់ទេឈ្មោះខ្ញុំមានហើយខ្ញុំជឿចាប់ជំនួសក្រុមគ្រួសារគាត់លោកយាយប្រហែលមួយរយៈនេះស្គមរហូតដល់ធ្លាក់ខ្លួនរហូត6 ដុល្លារខ្ញុំថ្ងៃនេះលើតែគាត់នៅភ្នំពេញក៏ស្ាប់មកជួបខ្ញុំក៏ចង់ដឹងច្បាស់ថាបងស្រីមានបានខលទឹកខលទៅទៀតបើសម្រាប់ទាំង20000ដុល្លារដើម្បីធ្វើតេស្ត DNA អត់នេះសំដីចិត្តពីបើសម្រាប់មកហើយសុំទោសផងណាសម្រាប់បងអត់មានអីចង់ឈ្នះចង់ចាញ់អីទេបងណាបងបើថាខ្ញុំថ្ងៃនេះខ្ញុំទើបតែធ្លាក់ខ្លាំងក្រុកខ្ញុំញ័រសាច់តែត្រឹកមកនេះនិយាយតែញ័រដៃបានឈប់បានឈប់ទៅណាមហាជនទាំងឡាយសុំយកការគិតពិចារណាហើយអ្នកដែលធ្លាប់ចេញមុខមកអះអាងចេះអះអាងចុះខ្ញុំបានគិតហើយនេះក្រុមប្រសាទរបស់គាត់នៅជុំទាំងអស់គ្នានេះណាគាត់ខ្ញុំថាគួរតែចេញប្រតិកម្មហើយទៅគាត់មិនទាន់តតទេគាត់ថាចាំបន្តិចទៀតពួកគាត់មិនតតនេះខ្ញុំកាន់ខឹងញ័រដៃចិត្តខ្ញុំឆ្អែតពួកខ្ញុំវាអយុត្តិធម៌ចំពោះគ្រួសារនេះណាតាំងពីកូនកូនគាត់រស់នៅតាមវាបានគិតគូរឯងឥឡូវនេះណាលោកបីសាចមហារីកសុំម៉ាច់អីនិយាយថាឥឡូវនេះថាបើសម្រាប់ទៅប្រាប់ថាអ្នកស្រីសឹងយុទ្ធនាទេមកទារលុយ20000ដុល្លារតែក្នុងសាច់រឿងដែលគេមានសាស្ត្រស្រី3នាក់ហ្នឹងហើយគេបានបញ្ជាក់ប្រាប់ថាមិនមែនសម្លេងស្រីទេគឺសម្លេងបរោះសម្លេងមនុស្សប្រុសហើយសម្លេងចាស់ទៀតក៏ប៉ុន្តែអ្វីដែលយើងត្រូវយល់ថាអ្នកដែលទារហ្នឹងគឺទារ30000ឥឡូវនេះលោកបីសាចមហារីកសុំម៉ាច់អីនិយាយថា20000ហើយថាអ្នកស្រីសឹងយុទ្ធនាហ្នឹងថាទារលុយនឹងទៀតឥឡូវអ្នកស្រីសឹងយុទ្ធនាក៏បដិសេធអាហ្នឹងខ្ញុំទទួលស្គាល់ថាក៏បដិសេធក៏អត់ដឹងមែនក៏ប៉ុន្តែយើងត្រូវទទួលស្គាល់នៅលក្ខណៈមួយអ្នកដែងទេមកទារលុយលោកបើសម្រាប់30000ដុល្លារថា20000ដុល្លារក៏បាន30000ដុល្លារអាមេរិកអត់សំខាន់ទេវាសំខាន់គោបំណងនៃការទារលុយពីរឿងធ្វើ DNA ឥឡូវយើងត្រូវបញ្ជាក់ថាកន្លែងហ្នឹងសួរថាអ្នកដែងទូរស័ព្ទមកលោកបើសម្រាប់ទារលុយថា30000ក៏បាន20000ក៏បានគឺពួកហ្នឹងគឺជាក្រុមគ្រួសារយាយបីសាច់មហារីកខៅធំនេះពីព្រោះអ្វីដែលបញ្ជាក់ហ្នឹងគឺបញ្ជាក់ពីបញ្ហាថាបើគេគ្មានការច្បាស់លាស់ជាមួយពួកយាយបីសាច់ខៅធំនេះទេណាបើគេមិនស្គាល់ច្បាស់ពីអ្នកស្រីសឹងយុទ្ធនាដែរណាក៏គេអាចធានប្រើពាក្យមក
លើលោកបើកសម្ដែងដែរឥឡូវខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងតែចេះបើសិនតែឥឡូវថាលោកបើកសម្ដែងគាត់យកព្រមឲ្យ 20,000 ចុះបានន័យថាអ្នកដែលទូរស័ព្ទមករោលោកបើកសម្ដែងហ្នឹងក៏ទៅទៅចរចាជាមួយនឹងអ្នកស្រីសិនយុទ្ធនាពីពួកគេស្គាល់ច្បាស់លាស់ណាបានគេហ៊ានឲ្យអ្នកស្រីសិនយុទ្ធនាមកធ្វើឌីអេជាមួយលោកបើកសម្ដែងតែខ្ញុំសួរថាអ្នកដែលទូរស័ព្ទមករោលោកបើកសម្ដែងហ្នឹងមិនមែនអ្នកក្រៅទេគឺត្រូវជាសាច់ញាតិរបស់យាយបីសាច់ខាងតាមញាតិហើយបើអ្នកហ្នឹងមិនស្គាល់ច្បាស់ពីអ្នកស្រីសិនយុទ្ធនាក៏អត់ហ៊ានទេហ្វូនដើម្បីមកទាលុយពីរឿងធ្វើឌីអេដែរហើយឥឡូវដូចលោកបីសាច់មហារីកសូម៉ាចដែលកាត់ស្ដាប់ថាស្ដាប់ច្រឡំក៏មិនដឹងថាជាការពុតក៏បានដែរវាអត់សំខាន់ទេនៅតែមានអ្នកទូរស័ព្ទមកទាលុយ 20,000 ក៏ដោយ 30,000 ក៏ដោយក៏ក្នុងករណីធ្វើឌីអេក៏ប៉ុន្តែយើងសួរថាតើយកអីមកធ្វើឌីអេគឺយកកូនយាយបីសាច់ខៅតាញិតហ្នឹងគឺអ្នកស្រីសិនយុទ្ធនាហ្នឹងមកធ្វើឌីអេបើពួកហ្នឹងមិនស្គាល់ច្បាស់ទេក៏មិនហ៊ានចេញមកដើម្បីទូរស័ព្ទមកទាលុយលោកបើសម្រេចដែរសរុបសេចក្តីទៅអ្វីដែលយើងបញ្ជាក់បង្ហាញនៃការពុតហ្នឹងគឺពួកយាយបីសាច់មហារីកខៅតាញិតហ្នឹងគឺមានបំណងគេយកផលប្រយោជន៍ពីលោកបើសម្រេចបើមិនមកបញ្ជាក់ពីរឿងការពុតតែសួយធំហើយដោយមានបរិញ្ញាក្រៅប្រព័ន្ធនីយកម្មស្រីហ្នឹងនឹងទាញនៅការជ្រោកបញ្ចាំងពីការពុតឲ្យឃើញថាអ្នកស្រីសិនយុទ្ធនាមិនមែនជាកូនលោកសិនស៊ីសមុទ្រទេហើយក៏មានសារបណ្ដាំដែលលោកសិនស៊ីសមុទ្របានបញ្ចោទទុកនៅដែរដូចជាសូមមហាជនដែលជាអង្គជំនុំជម្រះនិងគណៈវិនិច្ឆ័យសូមមេត្តាចាំតែស្ដាប់នៅឃ្លីបទី2ជាឃ្លីបបន្តហើយក៏ជាឃ្លីបដែលកាត់ក្តីនៅរាល់សកម្មភាពរបស់ក្រុមគ្រួសារយាយបីសាច់មហារីខៅធម្មយុទ្ធហ្នឹងគឺជាយាយបីសាច់ដ៏ពឹសពលបំផុតដែលបានកំទេចពុះលោកសិនស៊ីសមុទ្រចោលអស់រយៈកាល40ឆ្នាំមកនេះ40ឆ្នាំមកនេះដែលប្រជាជាតិខ្មែរយើងមិនបានដឹងពីល្បិចកលដ៏ពឹសពលដ៏ប្រេងផ្សៃជាទីបំផុតរបស់យាយបីសាច់ខៅធម្មយុទ្ធនេះទេដូចជាចាំគ្រីក្រោយខ្ញុំនឹងបញ្ចប់នៅសេចក្តីទាំងអស់ហើយនឹងខ្ញុំនឹងសរុបសេចក្តីថាលោកបើកសម្រេចហ្នឹងគឺជាកូនលោកសិនស៊ីសមុទ្រដ៏ពិតប្រាកដហើយបើអ្នកណាតាំងខ្លួនថាលោកបើកសម្រេចមិនពិតប្រាកដអ្នកយកផតាំងចេញមកអៀកំសែងអ្នកចេញមកបង្ហាញពីភាពខុសនឹងត្រូវនៅលើសង្គមនេះឲ្យបានពិតប្រាកដដូចជាសូមឲ្យមហាជនអង្គជំនុំជម្រះនិងគណៈវិនិច្ឆ័យសូមមេត្តារងចាំស្ដាប់ clip ទី2និងក៏ជា clip 8ករណីដែលជាល្បិចកលរបស់យាយបីសាច់មហារីកខៅតាញិតហ្នឹងដែរបានបំបត្តិពូជលោកសិនស៊ីសមុទ្រចោលនិងព្រមទាំងគេឈ្មោះរបស់លោកសិនស៊ីសមុទ្រផងដែរបាទសូមអរគុណ